សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិក្រុមគូប្រីកម្ពុជានឹងត្រូវជួបប្រកួតមិត្តភាពជាមួយក្រុមសង្ហបុរីនៅម៉ោង6កន្លះល្ងាចនេះក្រុមបាល់ទាត់ជម្រើសជាតិកម្ពុជានឹងត្រូវជួបតតាំងជាមួយក្រុមជម្រើសជាតិសង្ហបុរីនាម៉ោង 6:30 នាទីល្ងាចថ្ងៃទី16ខែតុលានេះនៅក្នុងជំនួបមិត្តភាពអន្តរជាតិដើម្បីពង្រឹងសមត្ថភាពក្រុមសម្រាប់ត្រៀមក្នុងការធ្វើដំណើរឆ្ពោះទៅរកការប្រកួតពីនឹង One AFF Suzuki Cup ឆ្នាំ2018នៅខែវិច្ឆិកាខាងមុខនេះនេះមិនមែនជាលើកទី1ឡើយដែលក្រុមទាំងពីរបានជួបគ្នាប៉ុន្តែកម្ពុជាធ្លាប់បានសាងប្រវត្តិសាស្ត្រឈ្នះសង្ហបុរីលើកដំបូងនៅក្នុងជំនួបមិត្តភាពអន្តរជាតិកាលពីឆ្នាំ2016ដោយបានយកឈ្នះក្នុងដីគឺ2-1នៅក្នុងរជ្ជកាលគ្រូបង្វឹកកូរ៉េខាងត្បូងលោកលីតាហ៊ួនដឹកនាំដូច្នេះចាំមើលក្រោមការដឹកនាំរបស់អ្នកចាត់ការទូតថ្មីលោកកេសកិហុងដានិងគ្រូបង្វឹកលោកហ្វីលីកតើល្ងាចនេះក្រុមគូប្រីកម្ពុជាអាចបង្កើតកំណត់ត្រាឈ្នះសង្ហបុរីម្ដងទៀតឬក៏យ៉ាងណាបើក្រឡេកទៅមើលលទ្ធផលពីប្រកួតចុងក្រោយរបស់ក្រុមទាំងពីរមុនជួបគ្នាល្ងាចនេះវិញសម្រាប់ក្រុមសង្ហបុរីគឺបានទទួលជ័យជំនះទាំងពីរប្រកួតពលគឺបានយកឈ្នះក្រុមជម្រើសជាតិម៉ុងហ្គោលីដោយលទ្ធផលគឺ2-0និងយកឈ្នះក្រុមជម្រើសជាតិហ្វីជីដោយលទ្ធផលគឺ2-0ដូចគ្នាផ្ទុយពីក្រុមជម្រើសជាតិកម្ពុជាក្រោមការដឹកនាំរបស់អ្នកចាត់ការទូតនិងគ្រូបង្វឹកថ្មីគឺបានបញ្ចប់ដោយលទ្ធផលស្មើ1និងចាញ់1ក្នុងនោះគឺចាញ់ម៉ាឡេស៊ី3-1និងស្មើទីម័រខាងកើតគឺ2-2គួរដឹងដែរថានេះគឺជាចំនួនមិត្តភាពអន្តរជាតិផ្លូវការលើកទី3របស់ក្រុមគូប្រីកម្ពុជាដែលសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសរៀបចំដើម្បីត្រៀមប្រកួតពីរង្វាន់ AFF Suzuki Cup ឆ្នាំ2018ដោយកម្ពុជាគឺស្ថិតនៅក្នុង Pool A ជាមួយនឹងវៀតណាមម៉ាឡេស៊ីមីយ៉ាន់ម៉ានិងក្រុមជម្រើសជាតិឡាវរីឯក្រុមសង្ហបុរីក៏ត្រៀមចូលរួមប្រកួតព្រឹត្តិការណ៍ប្រចាំតំបន់នេះដែរដោយស្ថិតនៅក្នុង Pool B ជាមួយនឹងថៃហ្វីលីពីនឥណ្ឌូនេស៊ីនិងទីម័រខាងកើតចំពោះតម្លៃសម្បត្តិចូលរួមទស្សនាការប្រកួតល្ងាចនេះគឺរក្សាតម្លៃនៅដដែលគឺមាន10,000រៀលនិង5,000រៀលក៏សូមបញ្ជាក់ផងដែរថានេះគឺជាការប្រកួតលើកទី3របស់ក្រុមគូប្រីកម្ពុជាក្នុងការប្រកួតមិត្តភាពអន្តរជាតិនៅក្នុងភូកីឡាឋានជាតិអូឡ িম্প ិកហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Sephom Technology